OK តាឥឡូវយើងនិយាយពីប្រទេសទាំង42ដែលចូលរួមនៅក្នុងព្រឹត្តិការណ៍ FIFA World Cup រូបមន្តឆ្នាំនេះត្រូវបានផ្លាស់ប្ដូរអញ្ចឹងវាសាំញ៉ាំមែនទែនសាំញ៉ាំខ្លាំងណាស់គ្រីយ៉ាអើយព្រោះរាល់ដង World Cup ដូច2018 2022គេយកតែ32ក្រុមឯងអញ្ចឹងក្នុងចំណោម32ក្រុមតំណាងឲ្យ32ប្រទេសលេងក្នុងមួយក្រុមលេង3ប្រកួតជាប់ឡើងទៅវគ្គ16ក្រុមធ្លាក់ទៅផ្ទះតែនេះវាតម្លើងក្រុមពី36ក្រុមអូពី32ក្រុមសំទោសពី32ក្រុមទៅដល់42ក្រុមអញ្ចឹងវាឡើងកើនដល់10ក្រុមទៀតអញ្ចឹងវាបែងចែកស្មើនឹង12ក្រុមក្នុងនោះមានក្រុម A ក្រុម B ក្រុម C ក្រុម D ក្រុម E ក្រុម F ក្រុម G ក្រុម H ក្រុម I ក្រុម J ក្រុម K និងក្រុម L ក្រុមអានេះក្រុម A មុនគេក្រុម A នេះក្រុមម្ចាស់ផ្ទះឲ្យក្រុម A មុនគេថ្ងៃបើកឆាកមិចស៊ីកូមិចស៊ីក្រុម A មានមិចស៊ីកូមាន South Africa មានអាហ្វ្រិកខាងត្បូងមានកូរ៉េខាងត្បូងហើយហ្នឹងឆែកហើយក្រុម B មានកាណាដាមានបូស្នីមានកាតាមានស្វីហ្សឺឡែនក្រុម C មានប្រេស៊ីលម្ចាស់ជើងឯក FIFA World Cup 5សម័យមានម៉ារ៉ុកមានហៃទីមានស្កុតឡែនក្រុម D មានសហរដ្ឋអាមេរិកម្ចាស់ផ្ទះមានប៉ារ៉ាហ្វាយមានអូស្ត្រាលីហើយនឹងទូគីក្រុម E មានអាល្លឺម៉ង់មានយេរម៉ានីមានការ៉ាកៅមាន Ivory Coast កូដវ៉ាហើយនឹងអេក្វាទ័រក្រុម F មានហូឡង់មានសាមរ៉ៃជប៉ុនមានស៊ុយអែតហើយនឹងទុយនេស៊ីក្រុម G មានបីសាច់ក្រហមទ្វីបអឺរ៉ុបបែលហ្សិកមានក្រុមអេស៊ីបមានអេរ៉ង់ហើយនិងញូហ្សេឡង់ក្រុម H មានក្រុមគូជុលអេស្ប៉ាញមានកាពីវើឌីមានអារ៉ាប៊ីសាអូឌីតហើយនិងអ៊ុយរ៉ាហ្វាយក្រុម I មានម៉ុនកូបារាំងម្ចាស់ World Cup ពីរសម័យក្រុមសេនេហ្គាល់អេរ៉ាក់ហើយនិងណ័រវេក្រុម J មានអាសង់ទីនមានអាល់ហ្សេរីអូទ្រីសហើយនិងហ្ស៊ុកដង់ក្រុម K មានក្រុមបញ្ចខែលប៉ុកទីហ្គាល់មានសាធារណរដ្ឋកុងហ្គោមានអ៊ុយបេគីស្ថានហើយនិងកូឡុំបៀហើយក្រុម L ក្រុមចុងក្រោយគេតៅកំណាចអង់គ្លេសក្រូអាតហ្គាណានិងប៉ាណាម៉ានេះគឺក្រុមតំណាងឲ្យប្រទេសទាំង42ដែលចូលលេងនៅក្នុងព្រឹត្តិការណ៍ FIFA World Cup 2026លក្ខខណ្ឌនិងរូបមន្តទាំង42ក្រុម42ក្រុមក្នុងមួយក្រុមលេខ1លេខ2ឡើងទៅហើយគេយកលេខ3ល្អបំផុត8ក្រុមក្នុងចំណោម42ក្រុមហ្នឹងយកទៅប្រគ្រប់នឹងអាលេខ1លេខ2តាមក្រុមនេះអញ្ចឹងវារៀងសាមញ៉ាំបន្តិចរៀងសាមញ៉ាំបន្តិចវារៀងសាមញ៉ាំបន្តិចអាដបងឡើយអញ្ចឹងវាយូរយូរនឹងអាលេងវគ្គ group stage ហ្នឹងចុះក្រុមដល់ទៅ42ក្រុមឯងគាត់មើលស្មើនឹង12ក្រុម A ដល់ L ច្រើនណាស់អញ្ចឹងពេលវេលាប្រហែលជាជិត2ខែនោះបានចប់ប៉ូទុយហ្គាល់នៅក្នុងក្រុម K ក្រុមប៉ូទុយហ្គាល់មានប៉ូទុយហ្គាល់មានសាធារណរដ្ឋកុងហ្គោអ៊ុយបេគីស្ថានកូឡុំបៀអូមិនដែរបច្ចុប្បន្នខែប៉ូទុយហ្គាល់សាធារណរដ្ឋកុងហ្គោអ៊ុយបេគីស្ថាននិងកូឡុំបៀអង់គ្លេសគ្រប់ចុងក្រោយគេគ្រប់ L អង់គ្លេសក្រូអាតហ្គាណាប៉ាណាម៉ាអង់គ្លេសនេះក៏មើលទៅល្មមលេងដែរណាមានក្រូអាតមានហ្គាណាចាំមើលការដឹកនាំរបស់លោក Thomas Tuchel មើលអាសង់ទីននៅគ្រប់ J អាសង់ទីនអាល់ហ្សេរីអូទ្រីសហ្ស៊ុកដង់ក្រុម H បាយស្ប៉ាញអេស្ប៉ាញកាពីវ៉េឌីសាប៊ីអារ៉ាប៊ីសាអូឌីតហើយនិងអ៊ុយរ៉ាហ្វាយបារាំងនៅក្រុមអីចេះបារាំងនៅក្រុម I បារាំងសេនេហ្គាល់អ៊ីរ៉ាក់ណ័រវេប្រេស៊ីលក្រុម C ប្រេស៊ីលម៉ារ៉ុកហៃទីស្កុតឡែនអាល្លឺម៉ង់ក្រុម E អាល្លឺម៉ង់ការ៉ាកៅកូដវ៉ានិងអេក្វាទ័រនេះសាមរ៉ៃជប៉ុននៅជាមួយក្រុម F មួយហូឡង់ស៊ុយអែតទុយនេស៊ីជប៉ុនហូឡង់ចឹងក្រុមទាំង42ក្រុមស្មើនឹង42ប្រទេសហើយស្មើនឹង42ក្រុម។ ដែរ12ពូល48ក្រុមពូពូសុំទោស48ក្រុមមិនមែន42 48ក្រុមវាស្មើនឹង12ពូលអត់ទេច្រើនពេកចង់វល់តាវាច្រើនពេកដល់ទៅ48ក្រុមមិញពូច្រឡំទៅ30 42 48អាចចេះប្រាប់ពូមិញពូច្រឡំមែនតើខំគេថាពូរីគិនទៀតណា48ក្រុម48ប្រទេសពូអាជើងវាយសាច់ចុចមនុស្សជាតិអត់អាណាគេ Phil Foden មែនអត់ទេ Phil Foden Mason Greenwood Harry Maguire Cole Palmer Alexander Arnold អត់ទាំងអស់ហឹមឯធ្វើអីឯធ្វើក្តោឲ្យ Tuchel បើគាត់មិនហៅទៅចាំទៅមើលទៅចាំទៅមើលអង់គ្លេសមើលចាំមើលអង់គ្លេសដល់វគ្គជ្រៅប៉ុណ្ណាអង់គ្លេសនៅពូលចុងក្រោយគេពូ L អង់គ្លេសក្រូអាតហ្គាណាប៉ាណាម៉ាអញ្ចឹង48ក្រុមនៃពូនិយាយអញ្ចឹងពូកម្ពុជាយើងលេងអត់ពូរមើលសិនឯណាកម្ពុជាយើងកម្ពុជាយើង500ឆ្នាំទៀតហ្នឹងវគ្គ4ក្រុមចុងក្រោយគិតថាមានក្រុមណាខ្លះប៉ូទុយហ្គាល់បារាំងប៉ូទុយហ្គាល់បារាំងប៉ូទុយហ្គាល់បារាំងអេស្ប៉ាញប៉ូទុយហ្គាល់បារាំងអេស្ប៉ាញប៉ូទុយហ្គាល់បារាំងអេស្ប៉ាញមកក្រុមចុងក្រោយគេប៉ូទុយហ្គាល់បារាំងអេស្ប៉ាញជប៉ុនបារាំងប៉ូទុយហ្គាល់អេស្ប៉ាញជប៉ុនអានេះគាត់ជាការ predict ទេណាអាចថាវាជាការសម័យក៏ថាបានដែរប៉ូទុយហ្គាល់ពូនៅតែដាក់ការសម័យនៅតែដាក់ចិត្តថាប៉ូទុយហ្គាល់នឹងឈ្នះប៉ុន្តែធម្មតាយើងស្រឡាញ់យើងគ្រប់គ្រង Cristiano Ronaldo ចឹងបានពូចង់ឲ្យប៉ូទុយហ្គាល់ឈ្នះពានអាហ្នឹងវាគ្មានអីសង្ស័យទេវាគ្មានអីចម្លែកទេប៉ូទុយហ្គាល់វាបញ្ហាថងថាចម្លែកចិត្តរឿងមួយត្រង់ថាគ្រូយកកូន4នាក់នឹងកន្លែងហ្នឹងពូឆ្ងល់កន្លែងហ្នឹងទេកូនដល់4នាក់កូនចឹងក្នុងចំណោមកីឡាករ26នាក់ក្រុមជម្រើសជាតិនីមួយៗក៏ហៅទៅហ្នឹងប៉ូទុយហ្គាល់ឯងប្រើកូនដល់4នាក់ដូចបារាំងអាល្លឺម៉ង់ប្រេស៊ីលអ៊ីតាលីនេះអីគេអត់ទេអ៊ីតាលីអត់ទេអ៊ីតាលីធ្លាក់ហើយអ៊ីតាលីធ្លាក់បែបជំរុះអ៊ីតាលីអត់ទេ48ក្រុមច្រើនវាច្រើនក្រុមអញ្ចឹងអត់ល្អមើលទេដូចស្អីនេះស្អីកាពីវេឌីអ៊ុយបេគីស្ថានប៉ាណាម៉ាអត់គួរណាឡើងមកទេហៃទីហៃតាំងអីចាប់ផ្ដើមពីពាក់កណ្ដាលខែ6ទៅប្រហែលខ្ទង់ល្បាក់ថ្ងៃ14 15ខែ6អញ្ចឹង World Cup គេចាប់ផ្ដើមហើយហើយចុងក្រោយវាផ្ដាច់ព្រាត់ UEFA Champions League Arsenal Paris ពូយកមុនទៅហើយ Arsenal លើកពាន Arsenal លើកពានពងនិយាយមួយថ្ងៃអញច្រឡំរបស់គេមិនតែ48ក្រុមមិន40មិន30មិន42ណា48។ ណែ48 official group stage FIFA World Cup 2026មនវណ្ដាលេងល្អជាងហៅសុកណេតតែអត់ជាប់ជំរឿជាតិចឹងពូពិបាកដែរអានឹងការសម្រេចចិត្តរបស់គ្រូដូចពូចឹងហេតុអីបានគ្រូមិនហៅមិនក៏ហៅពូក្នុងបញ្ជីឈ្មោះចុងក្រោយរបស់កីឡាករទាំង20ជាងអ្នកបើគាត់គិតថាពូមិនស័ក្តិសមនឹងអ្វីដែលគាត់ចង់បានណាពូក៏មិនទៅតវ៉ាទេគាត់ថាពូប្រហែលជាចូលនិវត្តន៍ហើយពីជំរឿជាតិចាប់ពីពេលនេះតទៅ។